ជួយសារលើកទឹកចិត្តគ្រូពេទ្យខ្មែរផងអុកញ៉ាស្រីចន្ទនពុកពាកទាំងនេះត្រូវកាន់គ្រូពេទ្យកម្ពុជាអានហើយស្រក់ទឹកភ្នែកចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមមានណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំជឿថាប្រិមិត្តច្បាស់ជាបានជួយហើយថាពេលនេះប្រទេសកម្ពុជាកំពុងតែមានការឆ្លងរាតត្បាតពីសំណាក់មេរោគកូវីដ 19 អ្នកជំងឺនៅក្នុងប្រទេសកម្ពុជាពីមួយថ្ងៃទៅមួយថ្ងៃមានការកើនឡើងគួរឲ្យកត់សម្គាល់មិនត្រឹមតែប៉ុណ្ណោះទេពេលនេះអ្នកជំងឺម្នាក់បានស្លាប់ថែមទៀតផងហើយការស្លាប់នេះជាករណីដំបូងបង្អស់នៅកម្ពុជាដែលហេតុឃើញបែបនេះហើយទើបរដ្ឋាភិបាលនិងក្រុមគ្រូពេទ្យជំនាញនៅក្នុងប្រទេសកម្ពុជាកំពុងតែធ្វើការយកចិត្តទុកដាក់យ៉ាងស្វាហាប់ក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋរបស់ខ្លួនពីជំងឺកូវីដ 19 នេះ ឃើញថាក្រុមគ្រូពេទ្យពិតជាមានការនឿយហត់ខ្លាំងណាស់សប្តាហ៍នេះពួកគាត់ទាំងអស់លះបង់កម្លាំងកាយចិត្តនិងប្រជាចាស់ដើម្បីប្រជាពលរដ្ឋរបស់ខ្លួនមិនត្រឹមតែប៉ុណ្ណោះទេពេលខ្លះគ្មានពេលសម្រាប់គ្រប់គ្រាន់និងហូបបាយទឹកបានត្រង់មាត់ក៏មានដែរយ៉ាងណាមិញក្រោយពីឃើញទុក្ខលំបាករបស់ក្រុមគ្រូពេទ្យកម្ពុជាយើងលោកអុកញ៉ាស្រីចន្ទនបានពុះពាករបែបនេះថាខ្ញុំគ្រាន់តែពាក់អាវប្រភេទក្រណាត់កៅស៊ូ ពាក់ម៉ាស់រយៈពេលត្រឹមតែ20ទៅ30នាទីសោះមានអារម្មណ៍ថាក្តៅហប់ស្អុះស្អាប់ណាស់ចុះទម្រាំតែបងប្អូនក្រុមគ្រូពេទ្យដែលត្រូវពាក់អាវកៅស៊ូពាក់ម៉ាស់គ្រប់ពេលវេលាគ្រប់ជំហានក្នុងពេលចុះបំពេញភារកិច្ចនិងមិនដឹងថាពិបាកប៉ុណ្ណានោះទេខ្ញុំពិតជាស្ញប់ស្ញែងកោតសរសើរខ្លាំងណាស់ហើយថែមទាំងមានមោទនភាពបំផុតចំពោះការលះបង់ដ៏ធំធេងរបស់បងប្អូនក្រុមគ្រូពេទ្យទាំងអស់ដោយមិនគិតពីពេលវេលាឬក្តីស
ចាស់នេះគឺជាពាក្យពេចន៍ដែលលោកអង្ញាស្រីចន្ទថនបានបង្ហោះនៅក្នុងបណ្ដាញសង្គមទំនាក់ទំនងផងដែរដែលឃើញពីទុក្ខលំបាករបស់ចាស់បងប្អូនក្រុមគ្រូពេទ្យដែលពួកគាត់បានពាក់អាវកៅស៊ូហើយនឹងម៉ាស់រុំបិទជិតឈឹងតែម្ដងយើងយល់ហើយថានៅពេលដែលយើងពាក់ម៉ាស់ រុំបិទជិតឈឹងតែម្ដងយើងយល់ហើយថានៅពេលដែលយើងពាក់ម៉ាស់ឬក៏ពាក់អាវកៅស៊ូម្ដងគឺមានអារម្មណ៍ថាក្តៅស្អុះហើយហប់ខ្លាំងមែនទែនចូលទម្រាំគាត់ចាស់ពាក់ស្ទើរតែរាល់ថ្ងៃហើយចាស់ស្ទើរតែមិនបានបាយបាយទឹកគ្រប់គ្រាន់ផងដែរដូច្នេះសូមបងប្អូនគ្រាន់តែចង់ជួយពួកគាត់ចាស់គឺគ្រាន់តែនៅផ្ទះហើយការពារប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីចាស់កាត់បន្ថយនៅការរីករាលដាលនៃជំងឺកូវីដ-19 ផងដែរ ទាក់ទងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB ទលីញូរបស់អ្នកខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុចLike Share និង Subscribe លុចឆានែលរបស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្តតាមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសូមអរគុណក៏សូមជម្រាបលា